សួស្តីបងប្អូនអស់គ្នាមកស្លោជួផលិតត្រីឆ្លាំងបងនេះគឺមានខ្ចៅទៅលើហើយនឹងត្រីឆ្លាំងស្លោជួផលិតបែបស្រុកស្រែបងប្អូនចំណុចនេះមានរសជាតិឆ្ងាញ់ប៉ុណ្ណាដែរនេះយើងប្រើជាមួយជួផ្សាំងបងប្អូនណាជួផ្សាំងផ្សាំងចាស់តិចក៏ល្អដែរជួល្អតើតើនៅផ្សាំងគឺយើងឈៀលអញ្ចឹងបងប្អូនណាឈៀលវាហើយហើយយើងដាក់ចូលទៅស្លោបងប្អូនណាទៅព្រៀងស្រាច់នេះគឺល្អបងប្អូនល្អទឹកយើងពុះហើយហើយទឹកនេះគឺយើងដាក់រំដេងហើយទាំងគល់ក្រៃបងប្អូនចាំនេះគឺយើងចាប់ដើមជ្រុំហុកហើយទឹកយើងពុះហើយយើងជ្រុំហុកធ្វើការថែមភ្លើងទឹកនេះបងប្អូនថែមភ្លើងទៅដើម្បីពុះព្រោះព្រោះទៅហើយទឹកខាងនេះគឺយើងត្រៀមស្រោចត្រីហ្នឹងមកស្អាតដូចយើងធ្វើការស្រោចត្រីមកលោកហ្នឹងដើម្បីមកស្អាតហ្នឹងណាអមជូរគឺងាយងាយទេខ្មែរយើងគឺសម្បូរសម្លងជូរសម្លងជូរផលិតមកជូរក្តាតមកជូរយួនអីចឹងទៅមកជូរមានខ្លោមជូរច្រើនណាបាទយើងគឺសាច់ប្រឡំគឺទួនហ្នឹងឯងណាយើងទួនឡោមជូរប្រលិតគឺក៏រំចង់អីចឹងទៅឥឡូវដាក់ត្រីចូលបងប្អូនណាមកយើងស្រង់ត្រីពីស្រស់ហើយយើងដាក់ចូលអាចឹងនេះគឺយើងដាក់ឆៅគឺដាក់ឆៅចូលបងប្អូនណាទៅសឡំឆ្អិនហើយឆ្អិនលើហើយហ្នឹងហើយអត់យូរទេហើយឥឡូវយើងដាក់ជូរសាំងចូលបងប្អូនជូរសាំងចូលទៅបងប្អូនស្ទើជូររំខានទៀតណាអំបានព្រោះចង់វាយទៅបងប្អូនណាឥឡូវយើងដុសពុះចែកណាបងប្អូនពុះពុះនឹងប្រចាំពុះហកពុះអីចឹងណាអញ្ចឹងយើងដុសចែកបងប្អូនអត់ចង់ដុសចែកទៅបានចំសម្លខ្មែរយើងអត់មានអីពីខ្នាតរបស់រង្វាន់គេហៅថាលព្រាកាហ្វេគេហៅថាជាខ្នាតមួយហើយនឹងមួយទៀតគឺលព្រាបាយហ្នឹងហើយអ្នកខ្លះគាត់ដាក់ស្ករមួយលព្រាបាយអញ្ចឹងទៅឬក៏អំបិលហើយមកចុងមកលព្រាកាហ្វេអញ្ចឹងទៅហ្នឹងជាខ្នាតរបស់រង្វាន់មួយនៃការធ្វើម្ហូបហើយដូចជាម្អមនេះពីច្រើនខ្នាតរបស់រង្វាន់គឺថាពូចាន់ចកាសនឹងពូចាន់ចកាសឥឡូវនេះគឺយើងដាក់ស្ករទៅណាគឺដាក់ស្ករបន្តិចពីគេពីអញ្ចឹងទៅណាបងប្អូនអត់ចូលចិត្តដែរអញ្ចឹងបងប្អូនដាក់ទេគឺក្បាលដល់ផ្នែកយើងក៏ចូលចិត្តដាក់ពីគេនៅរសជាតិអញ្ចឹងទៅសម្រាប់បងប្អូនទេក៏អត់ចូលចិត្តដែរអញ្ចឹងហើយចំពោះត្រីនេះគឺយើងកំពោខ្លាំងពេកវាបែកសាច់ត្រីហើយគឺយើងធ្វើលឿនលឿនតែម្ដងបាទបែកសាច់ត្រីហើយទៅសាច់ស្លោនេះវាឆាប់ឆ្អិនតោះមកយើងប្រប់ទឹកប្រហែលជា5នាទីអីទៅអញ្ចឹងត្រីឆ្លាំងនេះគឺស្អិនល្អហើយនឹងខ្ចៅយើងនេះគឺស្អិនល្អតោះមកយើងចាប់ដើមដាក់ប្រលិតចូលចាំស្រាប់ហើយប្រលិតហ្នឹងយើងដាក់ជាមួយនេះម្អមដែរបងណាឥឡូវនេះយើងចាប់ដើមដាក់ប្រលិតចូលបងណានេះគឺគ្រឿងយើងវាដាក់សពគ្រប់អស់ហើយទឹកត្រីនេះក៏ស្អិនដែរបងណាឥឡូវយើងដាក់ប្រលិតចូលអញ្ចឹងដាក់ប្រលិតចូលទៅហើយយើងព្រមដំណស្ទុះទៅគឺ
យើងដាក់ឲ្យល្អបងប្អូនអមល្អបានដាក់ទីមរះព្រៅឲ្យបងនៅមកហូបស្លាលឿនលឿនងាយងាយបងប្អូនហើយយើងទីទីត្រូវវិញមកហើយបាទឥឡូវយើងធ្វើការដាក់ម្ទេសដាក់អមដាក់អីចូលបងប្អូនអូខេហើយយើងយកនព្រាកោថ្នមថ្នមទៅកាលណាយើងប្រើវែកវាធំពេកវាធ្វើបែកសាច់ត្រីចឹងប្រើព្រាកោថ្នមថ្នមទៅលើកមកបែកសាច់ត្រីបងប្អូនចឹងម្ហូបនេះគឺឈឺដល់ទីបញ្ចប់ប៉ុណ្ណេះឯងបងប្អូនចឹងសូមគុណបងប្អូនដែលបានតាមដានទស្សនាពីដើមរហូតដល់ចប់ដល់ផុសតូត្រង់ចំណុចណាសូមមកតាមទៅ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 អរគុណព្រោះការធ្វើនេះមិនមែនជា professional អីទេតែមកធ្វើធ្វើឲ្យតបានអញ្ចឹងណាដើម្បីបន្តរំអញ្ចឹងទៅហេបាយបាយជួបគ្នានៅវីដេអូក្រោយខ្ញុំជា like ជា share ជា follow ហើយបាយយើងរីករាយយើងបានទទួលហើយ